ជាសិស្សជនជីទីគោរពកម្ពុជាជប់ឆ្នោតជាប្រធាននឹងជាមជ្ឈមផ្ទះកិច្ចប្រជុំទ្រុតពិនិត្យឡើងវិញលើកទី5ឆ្នាំ2024ដែលកម្ពុជាប្រសិទ្ធនាមជាកិច្ចប្រជុំកម្ពុលសៀមរៀបអង្គស្ដីពីពិភពលោកមួយដែលគ្មានមានគោបញ្ជាថាកិច្ចប្រជុំនេះនឹងមានការចូលរួមពីរដ្ឋសមាជិកចំនួន164ប្រទេសនិងរដ្ឋអង្គការផ្សេងផ្សេងព្រមទាំងអង្គការនិងស្ថាប័នពិភពលោកជាច្រើនទៀតផងដែរ សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានបង្ហាញសារអបអរសាទរចំពោះកម្ពុជាដែលទទួលបានអង្គសន្និសិទរដ្ឋភិគីលើកទី21នៃអនុសញ្ញាស្ដីពីការហាមឃាត់ក្នុងការប្រព្រឹត្តមិនប្រជាជនមនុស្សហៅកថាអនុសញ្ញាអូតាវ៉ានៅទីក្រុងសេណែវប្រទេសស្វីសនៅថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2023បោះឆ្នោតជ្រើសតាំងជាប្រធាននិងជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំត្រួតពិនិត្យឡើងលើកទី5ឆ្នាំ2024ដែលកម្ពុជាប្រសិទ្ធនាមជាកិច្ចប្រជុំកម្ពុជាមារីប ក៏ស្ដីពីពិភពលោក1ដែលគ្មានមីនកិច្ចប្រជុំត្រួតពិនិត្យឡើងវិញនៃអនុសញ្ញាអូតាវ៉ាត្រូវបានប្រព្រឹត្តទៅជារៀងរាល់5ឆ្នាំម្ដងហើយកម្ពុជាគឺជាប្រទេសទី5នៅលើសកលលោកនិងជាប្រទេសដំបូងគេបង្អស់នៅក្នុងតំបន់អាស៊ីដែលធ្វើជាប្រធាននិងធ្វើជាម្ចាស់ផ្ទះដឹកនាំកិច្ចប្រជុំនេះកិច្ចប្រជុំលើកទី1ធ្វើឡើងនៅប្រទេសកេនយ៉ាឆ្នាំ2009លើកទី2នៅប្រទេសកូឡុំប៊ីឆ្នាំ2009លើកទី3នៅប្រទេសមូសំបិចឆ្នាំ2014លើកទី4នៅប្រទេសណូវ ឆ្នាំ2019និងលើកទី5នៅប្រទេសកម្ពុជាឆ្នាំ2024ខាងមុខនេះក្នុងនាមជាប្រធាននឹងម្ចាស់ផ្ទះដឹកនាំកិច្ចប្រជុំកម្ពុជាបានជ្រើសយកទឹកដីខេត្តសិមរាបសម្រាប់ការរៀបចំនិងមានការចូលរួមពីរដ្ឋសមាជិកចំនួន164ប្រទេសនិងរដ្ឋអង្គការផ្សេងផ្សេងព្រមទាំងអង្គការស្ថាប័នពិភពលោកជាច្រើនផ្សេងទៀតកិច្ចប្រជុំកម្ពុជាសិមរាបអង្គរគឺជាវេទិកាដែលកម្ពុជានិងបញ្ជាក់ជូនសហគមន៍អន្តរជាតិអំពីការបដិញ្ញាចិត្តចំពោះការបោះសំអាតមីនប្រជា មនុស្សអៃអះនឹងពិនិត្យមើលលើវឌ្ឍនភាពនៃការអនុវត្តនៅផ្នែកកសកម្មភាពក៏ឡងមកសម្តេចធិបតីបានគុម្ពបញ្ជាក់ថាកម្ពុជាក្រុងនឹងដាក់ចេញនៃការងារអន្តរភាពចំនួន3រំមាសមួយជំរិញសកលភាវូបនេយកម្មនៃអនុសញ្ញាជំរិញប្រទេសមិនមែនរដ្ឋភិគីឲ្យចូលរួមជារដ្ឋភិគីឬក៏ចូលរួមការប្រជុំឬអនុវត្តទតិយភាពនេះនេះនៃអនុសញ្ញាទី2ពង្រឹងនៃការអនុវត្តមាត្រា5នៃអនុសញ្ញាបោះសម្អាតមីនប្រឆាំងមនុស្សនិងទី3ជួយជន់រងគ្រោះដោយសាម និងសំណើជាបន្តពីសង្គ្រាមសម្តេចបានបញ្តតថាជាងនេះទៅទៀតកម្ពុជានឹងរៀបចំឲ្យមានជាសេចក្តីថ្លែងការណ៍ស្តីពីផែនការសកម្មភាព5ឆ្នាំបន្តសម្រាប់រដ្ឋសមាជិកនិងភេគីពពន្ធទាំងអស់យកទៅអនុវត្តដោយមានឈ្មោះថាសេចក្តីថ្លែងការណ៍សិមរៀបអង្គការដែលនឹងត្រូវប្រោរប្រាសនៅក្នុងឯកសារប្រវត្តិសាស្ត្ររបស់អង្គការសហប្រជាជាតិ។ សម្ដេចធិបតីហ៊ុនម៉ាណែតក៏បានកោតសរសើរចំពោះទេសរដ្ឋមន្ត្រីលីធុចអនុប្រធានទី1ឯកឧត្តមមីនឋានៈដឹកនាំមន្ត្រីបុគ្គលិកឯកឧត្តមមីនប្រទេសជាមិត្តដៃគូអភិវឌ្ឍប្រតបត្តិកិច្ចអន្តរជាតិសហគមន៍សកម្មភាពមីននិងក្រុមភិក្ខីពពាន់សម្រាប់កិច្ចខិតខំប្រឹងប្រែងនិងចូលរួមចំណាយចម្រាញ់ឲ្យប្រទេសនិងប្រជាជនកម្ពុជារួចចាក់ផុតពីទុក្ខវេទនាដោយសារតែមីនប្រឆាំងមនុស្សដែលជាមរតកសង្គ្រាមដ៏រ៉ាំរ៉ៃនៃកម្ពុជាសម្ដេចក៏បានថ្លែងអំណរគុណចំពោះរដ្ឋជាសមាជិកនៃ អនុសញ្ញាអូតាវ៉ានឹងសហគមន៍អន្តរជាតិដែលតែងតែផ្ដល់នៅការគាំទ្រនឹងវិធិដំឡៃខ្ពស់ដល់កិច្ចខិតខំប្រឹងប្រែងរបស់កម្ពុជានៅក្នុងកិច្ចការសកម្មភាពមីនក៏ដោយជាបានផ្ដល់នៅសេចក្តីទុកចិត្តជ្រើសតាំងកម្ពុជាធ្វើជាប្រធាននៃម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំកម្ពុជាដ៏មានសារៈសំខាន់នេះស្វយិជ្ជាផងដែរថាអនុសញ្ញាអូតាវ៉ាឬហៅបានថាអនុសញ្ញាស្តីពីការហាមឃាត់នឹងការប្រើប្រាស់មីនប្រឆាំងមនុស្សឬហៅពេញថាអនុសញ្ញាស្តីពីការហាមឃាត់ដល់ការប្រើប្រាស់កិច្ចការសាធារណៈ នឹងការផ្ទេរក្របមិនប្រឆាំងមនុស្សនិងការបំផ្លាញក្របមិនអនុសញ្ញានេះគឺជាអនុសញ្ញារបស់អង្គការសហប្រជាជាតិនិងជាការឆ្លើយតបគ្រប់ជ្រុងជ្រោយរបស់សហគមន៍អន្តរជាតិចំពោះបញ្ហាមនុស្សធម៌ដែលកើតឡើងដោយមិនប្រឆាំងមនុស្សដែលជាអាវុធបង្កផលអាក្រក់ដល់ធនធានធងទោះបីជាចំនួនប្រដាប់អាវុធបញ្ចាំទៅជាចរន្តទូសវត្ថក៏ដោយ